នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូអើយមិញថាឲ្យឈប់នឹងគឺឈប់ទៅណាតែបើសិនជាឯងនេះមិនឈប់តាក់តងទេឯងក៏គួរតែប្រយ័ត្នផងជាពិសេសកុំទៅតាមគេនៅកន្លែងណាដែលស្ងាត់ស្ងាត់អីសោះណាហើយចោស្រីម្នាក់ដែលគេងនៅទីនេះគេតាណាបាត់ហើយអឺចោលោកមកទីនេះធ្វើអីទៀតទៅមិនគួរអ្នកគ្រូប៉ែតសួរខ្ញុំអញ្ចឹងគឺខ្ញុំមកមើលប្រពន្ធរបស់ខ្ញុំតើហើយចោលោកនិងលោកម្នាក់ទៀតអ្នកណាជាប្តីលោកម្នាក់ទៀតហ៎គឺខ្ញុំនេះហើយជាប្តីរបស់គេក្រែងខ្ញុំគឺជាអ្នកនាំគេមកមន្ទីរពេទ្យនេះហើយនឹងចុះឈ្មោះនៅទីនេះគឺអ្នកជំងឺបានចេញពីមន្ទីរពេទ្យបាត់ហើយគឺចេញពីព្រឹកមិញចេញពីពេទ្យយើងទៀតហើយយើងមិនឲ្យអញរួចខ្លួនទេអញចាំតែមួយចុះជីវិត